បន្តទៅនេះសូមស្វាគមន៍រដ្ឋការតាមដានស្ដាប់របស់វិទ្យុខ្មែរប៉ុស្តិ៍ KPR ដែលផ្សាយចេញពីទីក្រុងឡុងបិចរដ្ឋកាលីហ្វ័រញ៉ាសហរដ្ឋអាមេរិកលោកតាតទៅនេះសូមអញ្ជើញតាមដានស្ដាប់នៅមេតិការព័ត៌មានប្រចាំថ្ងៃពីទីក្រុងភ្នំពេញ ពីរាជធានីភ្នំពេញនៃប្រទេសកម្ពុជានាងខ្ញុំហេងស្រីនិចរួមជាមួយសហការីសូមគោរពជម្រាបសួរលោកស្រីអ្នកនាងកញ្ញាដែលកំពុងតាមដានស្ដាប់ការផ្សាយរបស់វិទ្យុខ្មែរប៉ុស្តិ៍ទាំងក្នុងនិងក្រៅប្រទេសជាទីមេត្រីនាងខ្ញុំសូមជូននូវកម្មវិធីផ្សាយសម្រាប់ថ្ងៃសុក្រ11កើតខែចែកឆ្នាំវកអត្តស័កពុទ្ធសករាជ2560ត្រូវនឹងថ្ងៃទី7ខែមេសាគ្រិស្តសករាជ2015 ជាកិច្ចដំបូងសូមអញ្ជើញលោកលោកស្រីអ្នកនាងកញ្ញាតាមដានស្ដាប់នៅមេតិការប្រចាំថ្ងៃរបស់វិទ្យុខ្មែរប៉ុស្តិ៍ដែលរួមមានសហភាពអន្តរសភាថ្កល់ទោសរដ្ឋាភិបាលកម្ពុជាថាមានចេតនាទុច្ចរិតចង់រំលាយបកប្រឆាំងអញ្ញាធិបតេយ្យប្រាប់ឲ្យអ្នករស់នៅក្នុងអគារបូដិញបោះឆ្នោតជូនគណៈបកប្រជាជនទើបអាចមានដំណោះស្រាយឆាប់រហ័សអត្តបទចំណេះដឹងទូទៅស្ដីអំពីអង្គការជាណនាភាគទី60 ចាសសម្រាប់ចុងបញ្ចប់នៃកម្មវិធីផ្សាយរបស់វិទ្យុខ្មែរប៉ុស្តិ៍នាថ្ងៃនេះលោកអ្នកនាងនៅបានស្ដាប់នៅកិច្ចសំណួរដេញដោលស្ដីអំពីឥទ្ធិពលវប្បធម៌បរទេសក្នុងសង្គមខ្មែរ ចាសអរលោកអ្នកនាងជាទីមេត្រីលំដាប់តទៅនេះនាងខ្ញុំសូមជូននៅព័ត៌មាន សហភាពអន្តរសភាថ្កល់ទោសរដ្ឋាភិបាលកម្ពុជាថាមានចេតនាទុច្ចរិតចង់រំលាយបកប្រឆាំងលោកសុកសានរាយការណ៍ជូនព័ត៌មាននេះ សហភាពអន្តរសភាឬហៅកាត់ថា IPU បានថ្កល់ទោសរដ្ឋាភិបាលកម្ពុជាថាបានធ្វើទុកបុកម្នេញនិងមានចេតនាទុច្ចរិតចង់រំលាយគណៈបកសង្គ្រោះជាតិមុនការបោះឆ្នោតសហភាពអន្តរសភាដែលតំណាងឲ្យប្រទេសចំនួន 171 លើពិភពលោកបានចេញញត្តិមួយកាលពីថ្ងៃទី5ខែមេសាកន្លងទៅនៅទីក្រុងដាកាប្រទេសបង់ក្លាដេសដោយថ្កល់ទោសរដ្ឋាភិបាលរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនថាបានប្រើគ្រប់មធ្យោបាយដើម្បីធ្វើទុកបុកម្នេញរំលោភសិទ្ធិតំណាងរាស្ត្រគណៈបកប្រឆាំងនិងមានចេតនាធ្វើច្បាប់គណៈបកនយោបាយ ដើម្បីរំលាយគណៈបកសង្គ្រោះជាតិមុនការបោះឆ្នោតសេចក្តីសម្រេចនេះបានធ្វើឡើងទំនងជាតបតាមម្ដងរបស់តំណាងរាស្ត្រ15រូបមកពីគណៈបកសង្គ្រោះជាតិដោយពួកគេចោទថារដ្ឋាភិបាលរបស់លោកហ៊ុនសែនមានចេតនានយោបាយទុច្ចរិតចង់រំលាយបំបិទសម្លេងនិងធ្វើបាបបកប្រឆាំងតាមគ្រប់រូបភាពមុនការបោះឆ្នោតដូចជាការវាយដំតំណាងរាស្ត្របកប្រឆាំងពីរូបគឺលោកញ៉ូចម្រើននិងលោកកុងសុភាកាលពីឆ្នាំ2015ការបំផិតបំភ័យនិងការគាបសង្កត់គណៈបកប្រ
ពីការស្ដាប់ចម្លើយរបស់ដើមម្ដងពីខាងគណៈបកសង្គ្រោះជាតិភាគីទី3និងប្រតិភូដំណាងរដ្ឋាភិបាលកម្ពុជានៅក្នុងសន្និបាតនោះសហភាពអន្តរជាតិបានចេញញត្តិកាលទោដោយថារដ្ឋាភិបាលកម្ពុជាគ្មានឆន្ទៈ ដោះស្រាយករណីរំលោភសិទ្ធិតំណាងរាស្ត្របប្រឆាំងនោះទេបើតាមសេចក្ដីសម្រេចញត្តិកាលទោះនោះត្រូវបានសន្និបាតសហភាពអន្តរសភាអនុម័តជាឯកច្ឆន្ទលើកលែងតែតំណាងរដ្ឋាភិបាលកម្ពុជាមួយគត់ដែលជំទាស់អ្នកនាំពាក្យគណៈបកសង្គ្រោះជាតិលោកយឹមសុវណ្ណបានឲ្យដឹងនៅថ្ងៃសុក្រនេះថាញត្តិរបស់សហភាពអន្តរសភាគ្រាន់តែជាសំណុំពរមួយឲ្យរដ្ឋាភិបាលមើលឃើញថា ការដឹកនាំរបស់ខ្លួនកំពុងដើរលើផ្លូវខុសឃ្លាតចាកពីគោលការណ៍លទ្ធិប្រជាធិបតេយ្យនិងដើម្បីកែប្រែស្ថានភាពនយោបាយឲ្យបានល្អប្រសើរមុនការបោះឆ្នោតឆ្នាំ2017និងឆ្នាំ2018ទោះមានការចេញញត្តិកាលទោះបែបនេះក្តីលោកយឹមសុវ
ស្ថានភាពនយោបាយនៅកម្ពុជាមិនទាន់អាចវិលទៅរកភាពប្រសើរ និងមិនទាន់មានការចរចាស្វែងរកដំណោះស្រាយណាមួយនោះទេលោកថាមកទល់នឹងពេលនេះអញ្ញាធិការកម្ពុជាមិនទាន់ដោះលែងសកម្មជនបកប្រឆាំងអ្នកតវ៉ាចំនួនដីធ្លីសកម្មជនបរិស្ថាននិងតំណាងរាស្ត្រប្រសិទ្ធិគណៈបកសង្គ្រោះជាតិទេដោយថាបញ្ហានេះហើយនឹងជាឥទ្ធិពលអាក្រក់ដល់ដំណើរការបោះឆ្នោត លោកបន្ថែមថាគណៈបកសង្គ្រោះជាតិក៏ចង់បានដំណោះស្រាយនយោបាយសមស្របមួយរវាងគណៈបកប្រជាជននិងគណៈបកប្រឆាំងនឹងថាក្នុងនាមជាខ្មែរដូចគ្នារដ្ឋាភិបាលមិនគួរប្រែច្បាប់ដើម្បីរំលាយគណៈបកណាមួយចោលតាមទំនើងចិត្តនោះឡើយយ៉ាងណាក៏ដោយសហភាពអន្តរសភាយល់ថា ការចូលរួមរបស់គណៈបកសង្គ្រោះជាតិក្នុងការបោះឆ្នោតនាពេលខាងមុខគឺមានសារៈសំខាន់បំផុតនិងបានរីកគុណច្បាប់គណៈបកនយោបាយដែលត្រូវបានរដ្ឋសភាអនុម័តនោះថាខុសនឹងស្តង់ដារអន្តរជាតិនិងមានចេតនាទុច្ចរិតចង់រំលាយអតីតប្រធានគណៈបកសង្គ្រោះជាតិលោកសំរងស៊ីចេញពីឆាកនយោបាយនិងរំលាយគណៈបកប្រឆាំងទាំងមូលទៀតផង អញ្ញាធមមូលដ្ឋានក្នុងសង្កាត់ទលេបាសាក់ខណ្ឌចំការមុនបានចម្រាញ់ឲ្យប្រជាពលរដ្ឋដែលរស់នៅក្នុងអាគារបូដិញបោះឆ្នោតជូនគណៈបកប្រជាជនកម្ពុជាទើបអាចមានដំណោះស្រាយឆាប់រហ័សក្នុងការអភិវឌ្ឍអាគារបូដិញដែលរដ្ឋាភិបាលគ្រោងធ្វើការអភិវឌ្ឍជាមួយក្រុមហ៊ុនជប៉ុនខណៈដែលលោកជាសភារដ្ឋមន្ត្រីក្រសួងដែនដីនិងជួបពិភាក្សាជាមួយអ្នកភូមិពីបញ្ហាទាំងនេះនៅថ្ងៃសុក្រនេះការពីម្សិលមិញអញ្ញ
ដែលមានតែគណៈបកប្រជាជនកម្ពុជាតែប៉ុណ្ណោះនៅលោកជាសភារាទើបអាចជួយរកដំណោះស្រាយធ្វើការអភិវឌ្ឍតំបន់នេះបាន យោងតាម Facebook របស់រដ្ឋមន្ត្រីក្រសួងដែនដីលោកជាសភារាបានប្រកាសថានៅវេលាម៉ោង8:30នាទីព្រឹកនេះលោកនឹងប្រជុំជាមួយប្រជាពលរដ្ឋដែលរស់នៅក្នុងអគារបណ្ដឹងសដើម្បីរកការឯកភាពគ្នាក្នុងការអភិវឌ្ឍលោកម៉ែនផល្លាសមាជិកក្រុមប្រឹក្សាគណៈបកសង្គ្រោះជាតិសម្រាប់រាជធានីភ្នំពេញបានលើកឡើងថាការដែលអាជ្ញាធរមូលដ្ឋានយកមកធ្វើការរត់ទៅធ្វើការឃោសនាជំរុញឲ្យប្រជាពលរដ្ឋបោះឆ្នោតឲ្យគណៈបកខ្លួននោះជារឿងអយុត្ត
ប្រធានផ្នែកតស៊ូមតិនៃសមាគមធាងថ្នោតបានថ្លែងថាការជំរុញឲ្យប្រជាពលរដ្ឋបោះឆ្នោតជាថ្នូរនឹងការដោះស្រាយបញ្ហាផ្ទះសម្បែងរបស់អាជ្ញាធរមូលដ្ឋាននេះវាហាក់បីដូចជាការគម្រាមដល់ប្រជាពលរដ្ឋថាបើមិនបោះឆ្នោតជូនគណៈបកប្រជាជនកម្ពុជាទេបញ្ហានឹងមិនត្រូវបានដោះស្រាយឡើយក្រសួងរៀបចំដែនដីនគរូបនីយកម្មនិងសំណង់ក្នុងនឹងធ្វើការអភិវឌ្ឍអគារបុរាណដីសតែមានអាយុកាលចំណាស់ជាមួយក្រុមហ៊ុនជប៉ុ
ជំរើសទី២គឺលក់នឹងចាក់ចេញតែម្ដងខ្ញុំឈឹមគឹមត្រីវិសុខខ្មែរប្រុស KPR រាជការភិរិទ្ធនីភ្នំពេញ ស្ដាប់វិទ្យុខ្មែរប្រុសលោកអ្នកនឹងដឹងពីព្រឹត្តិការណ៍ថ្មីៗ ស្ដីពីទស្សនៈយុវជន សង្គមនិងនយោបាយនៅកម្ពុជា ចាស់ព័ត៌មានដែលរៀបរៀងដល់នាងខ្ញុំនាពេលនេះសូមចប់តែត្រឹមប៉ុណ្ណេះចាស់លំដាប់តទៅនេះនាងខ្ញុំសូមជូននៅអត្ថបទចំណេះដឹងទូទៅស្ដីអំពីអង្គការជីណូណាភាគទី60 ការរស់នៅក្នុងរបបយួនកុម្មុយនីពីថ្ងៃទី25ខែ4ឆ្នាំ1977ដល់ថ្ងៃទី16ខែ6ឆ្នាំ1980ថ្ងៃបន្តបន្ទាប់យាយទៀងដើរមើលចំការផ្លែឈើស្ថិតនៅភូមិក្រោយវត្តរំដួលមួយត្រួសគាត់ដើរពីវត្តរំដួលរហូតដល់វត្តពោធិវង្សគាត់ឃើញដើមឈើស៊ីផ្លែគ្រប់ធនស្វិតក្រញ៉ងត្រូវភ្លើងឆេះខ្លោចពីពេញ ចំណែកផ្ទះវិឡាគ្រឿងឈើចំនួន300ខ្នងត្រូវរុះរើដឹកនាំចេញអស់រលីងសល់តែកំទេចឥដ្ឋនិងជណ្ដើរដែលធ្វើពីថ្មពេលនោះយាយទៀងបានជួបតែស្រីមេម៉ាយដោយខ្លួនគាត់ត្រូវប្រត់ប្រាសប្តីនិងកូន
ពីទីក្រុងភ្នំពេញគឺប្រត់ស្លាប់សំណាក់នៅក្នុងកូនខ្ទមតូចតូចប្រត់ស្លឹកដូងគ្មានជុនជាងគ្មានក្រែអង្គុយឬដេកផ្ទាល់ដីពេលជួបគ្នាដល់ចៃដននេះក៏លោតឱបគ្នាកាំងមាត់ហានិយាយសឹងមិនរួចគ្រប់គ្រប់គ្នាក្រវិក្បាលមានតែទឹកភ្នែកទេជាសំណួរនិងជាចម្លើយយាយទៀងសួរសុខទុក្ខផ្សេងៗក៏ដឹងថា គ្រួសារនីមួយៗមានសមាជិកដប់នាក់ត្រូវស្លាប់យ៉ាងតិច4នាក់មានគ្រួសារខ្លះសល់នៅរស់តែម្នាក់មានគ្រួសារខ្លះត្រូវផុតពូជពេលនោះយាយទៀងក៏អួតនឹងគេដែរមើលចុះគ្រួសាររបស់ខ្ញុំ8នាក់នៅសល់តែ5នាក់គ្រួសារប្អូនបង្ការរបស់ខ្ញុំ13នាក់នៅសល់តែ7នាក់គ្រួសារក្មួយរបស់ខ្ញុំ9នាក់សល់នៅរស់តែម្នាក់គ្រួសាររបស់ប្អូនថ្លៃខ្ញុំ4នាក់ត្រូវស្លាប់ផុតពូជម្យ៉ាងទៀតអ្នកសេះសល់នៅរស់ ក៏ភៀសខ្លួនទៅកាន់ប្រទេសទី3ដូចជាគ្រួសារយាយទៀងជាដើមគ្មានសល់នៅណាម្នាក់នៅស្រុកខ្មែរទេថ្ងៃបន្ទាប់មកយាយទៀងដើរមើលទីក្រុងបាត់ដំបងមួយត្រួសគាត់ចេញដំណើរពីផ្សារវត្តលៀបដើរវាងមន្ទីរពេទ្យធំទៅកាន់ផ្លូវលេខ1ស្របតាមបណ្ដោយដងស្ទឹងសង្កែទៅកាន់ផ្សារលើដែលមានចម្ងាយជាង4គីឡូម៉ែត្ររួចក៏ត្រឡប់មកវិញដើរតាមផ្លូវជាតិលេខ3អោបពធោអើយ ទីក្រុងមួយទាំងមូលសល់តែសម្បកទីក្រុងបាត់ដំបងជាទីក្រុងទី2នៃប្រទេសកម្ពុជាមានបណ្ដោយប្រហែល6គីឡូម៉ែត្រចុងខាងជើងមានផ្សារមួយគឺផ្សារវត្តលៀបចុងខាងជើងមានផ្សារមួយទៀតគឺផ្សារលើផ្សារទាំងពីរនេះត្រូវរុះរើអស់រលីងនៅកណ្ដាលទីក្រុងមានផ្ទះផ្សារសាធារណៈមួយយ៉ាងធំបណ្ដោយប្រហែល100ម៉ែត្រតទឹងប្រហែល40ម៉ែត្រមានថ្នល់ព័ទ្ធជុំវិញ ស្របបណ្ដោយថ្នល់នេះមានហាងលក់ទំនិញគ្រប់មុខមានទាំងរោងកុននិងឱសថស្ថានជាដើមខាងត្បូងផ្សារធំស្របតាមបណ្ដោយផ្លូវជាតិលេខ1លេខ2លេខ2កន្លះនិងលេខ3មានហាងលក់ទំនិញគ្រប់មុខ6ជួរបណ្ដោយប្រហែល500ម៉ែត្រមានទាំងរោងកុនរោងលខោននិងឱសថស្ថានជាដើមផងខាងជើងផ្សារមានហាងលក់ទំនិញគ្រប់មុខ4ជួរមានទាំងរោងកុនរោងលខោននិងឱសថស្ថានផងដែរ នៅថ្ងៃទី18ខែ4ឆ្នាំ1979ហាងទាំងនេះមានទំនិញគ្រប់មុខពេញពេញឥឡូវថ្ងៃទី21ខែ4ឆ្នាំ1979ប្រហែលម៉ោង11ទីក្រុងបាត់ដំបងសល់តែសម្បកសូម្បីតែទ្វារបង្អួចត្រូវដោះដឹកនាំចេញអស់រលីងអាចមើលឃើញក្នុងហាងទាំងនោះទទេស្អាតដូច្នេះបង្ហាញឲ្យឃើញជាក់ស្ដែងថាប្រទេសខ្មែរត្រូវវិនិច្ឆ័យហិនហោចក្នុងរយៈពេលអង្គការទទួលជ័យជំនះ គឺអង្គការបំផ្លាញខ្ទេចបំផ្លាញខ្ទីទាំងអស់យាយទៀងដើរមើលបណ្ដើររួចធ្វើសំណួរសួរដល់ឆ្លើយថាតើអង្គការអត់រូបអត់រៀងនេះធ្វើម្ដេចអាចដឹកតំណែងគ្រប់មុខនិងទ្រព្យសម្បត្តិផ្សេងៗដល់ច្រើនមហិមាព្រមទាំងទ្វារបង្អួចតុកទូជើងម៉ាក្រែជីដើមទៅកាន់ទីណាយាយទៀងដើរទៅដល់ផ្សារធំក៏បាត់ឆ្វេងដើរតាមផ្សារឡាអេស្រាប់តែឃើញយាយចាស់បួនអ្នកអង្គុយផ្ទាល់ដី ឱកបាលជង្គង់របៀបអស់សង្ឃឹមយាយទៀងដើរចូលទៅជួបជម្រាបសួរសុខទុក្ខយាយម្នាក់រ៉ៃរ៉ាប់ថាក្រុមគាត់ទាំងបួននាក់នេះត្រូវប្រត់ប្រាស់គ្រួសារអស់រលីងក៏បបួលគ្នាមកសំណាក់នៅទីនេះជាងមួយខែហើយព្រោះធ្វើដំណើរទៅមុខទៀតលែងរួចយាយទៀងសួរថាតើម្ចាស់ហាងទាំងឡាយនោះមកកាន់ទីលំនៅឬនៅយាយដដែលឆ្លើយឡើងថាមានខ្លះៗដែរភិកច្រើនស្រីៗប៉ុន្តែមកដល់ឃើញធ្វើមុខស្ងួតគ្រវីក្បាលរួចដើរចេញទៅបាត់ មានអ្នកខ្លះដើរមកដល់ភ្លាមក៏ចោលក្នុងហាងដើម្បីជីកគាស់រកមីសពេជ្រដែលខ្លួនបានកប់លាក់ទុកចំណែកបុដោយវាតាមខ្លមមើលជានិច្ចពេលអ្នកទាំងនោះដើរចេញពីហាងមកវិញវាប្លន់យកអស់រលីងរួចបាញ់សម្លាប់ចោលនៅទីនោះមានពេលខ្លះវាចាប់ចងរួចអាក៏ម្ដងបន្តិចកំញាញរកមីសពេជ្រឧទាហរណ៍ដោយក្រុមរបស់គាត់4នាក់នេះត្រូវបុដោយចូលមកចាប់ចងទាំងថ្ងៃវាវាយធ្វើបាបយ៉ាងទីរុន យាយម្នាក់ខាងនេះមានមីសពេកមួយកញ្ចប់ឲ្យវាទៅពួកខ្ញុំបានរួចខ្លួនប៉ុន្តែជាអកុសលវាអាកយាយម្នាក់ឯណោះមានរបួសយ៉ាងធ្ងន់និយាយមិនកើតដើមមិនរួចម្យ៉ាងទៀតក្នុងទីក្រុងគ្មានអ្វីទាំងអស់គ្មានអង្គគ្មានអុសគ្មានទឹកយាយនេះលើកដៃចង្អុលព្រមទាំងប្រាប់យាយទៀងថាពេលដាំស្លត្រូវតែពុះទ្វារបង្អួចបាក់បែកនោះដុតត្រូវការទឹកក៏យកកូនឡើងមួយទៅដងស្ទឹង ដូច្នេះក្រុមរបស់គាត់ទាំង4នាក់អង្គុយរងចាំពេលស្លាប់តែប៉ុណ្ណោះយាយទៀងស្រក់ទឹកភ្នែកច្រាវច្រោកអាណិតដល់យាយទាំងនោះណាស់គាត់នឹកធ្ងរក្នុងចិត្តថាអោខ្មែរអើយមិនគួរធ្លាក់ដុនដាបដល់ថ្នាក់នេះសោះក្រហាយតាល់ទៀតគ្មាននរណាអាចជួយនរណាបានឡើយយាយទៀងក៏សំពះសុំលាយាយទាំង4នាក់នោះរួចគាត់ដើរទៅមើលរោងលខោតបាក់សេងស្ថិតនៅខាងជើងផ្សារធំ
ដែលវាកងបញ្ជាឲ្យបង្ហាត់លខោនគេឲ្យឈ្មោះថាលខោនជាតិក្រុមនេះសំណាក់នៅសែនរហេមរហាមដេកផ្ទាល់ថ្មគ្មានកន្ទែលគ្មានមុងពេលដាំស្លត្រូវតែពុះទ្វារបងអួតតុកទូបាក់បែកត្រូវការទឹកក៏យួរឡើងទៅដងទឹកស្ទឹងអញ្ចឹងដែរគ្មាននរណាទៅសំណាក់នៅជាន់ទី 2 ឬទី 3 ឡើយព្រោះជាកន្លែងដែលគេទុកសម្ភារៈនិយាយទៀងដើរទៅកាន់សាលដែលគេកំពុងបង្ហាត់លខោន គាត់ភ្ញាក់រំភើបព្រោះនៅមុខសាលាបង្ហាត់លខោនគាត់ឃើញអំបិលដែលហូរហៀរចេញពីច្រើនរយបាវពុកកញ្ចាស់ដែលបញ្ជាក់ឲ្យដឹងថាគេបានលាក់ទុកជាយូរឆ្នាំមកហើយយាយទៀងសួរស្រីយួនហាណូយដល់ក្មេងម្នាក់ដែលជាអ្នកទទួលខុសត្រូវក្រុមលខោនថាតើបានអំបិលពីណាច្រើនម្ល៉េះយាយយួននោះសើចកាច់កប្រមទាំងឆ្លើយវិញនិយាយថាប្រទេសខ្មែរមិនខ្វះអំបិលទេគឺខ្មែរក្រហមប្រមូលយកមកលាក់មិនឲ្យប្រជាជន មិនឲ្យប្រជាជនខ្មែរហូបទេសពថ្ងៃនេះអំបិលមានច្រើនរយបាវដែលវាលាក់ទុកក្នុងរោងលខោនអេដែននិងក្នុងជង្រុកស្ថិតនៅក្បែរស្ថានីយ៍រថភ្លើងជាដើមថ្ងៃទី 30 ខែ4 ឆ្នាំ 1979ម៉ោងប្រហែល9ព្រឹកយាយទៀងធ្វើដំណើរទៅកាន់រោងកុនអេដែនម្ដងទៀតអំបិលដែលអង្គការជិតខួខើលាក់ទុកក្នុងរយៈពេល 44ខែបង្អត់មិនឲ្យខ្មែរស៊ីក៏បានត្រូវយួនហាណូយកាត់ទ្វារបង្ហោះចេញពីបាវ កំពុករាប់រយទាំងនោះដោយទឹកបាក់ទំនប់ឲ្យខ្មែរកើបដោយសេរីនេះជាឧទាហរណ៍មួយទៀតសំតតាមពាក្យរបស់តាវ៉ាន់តិញដែលបានពន្យល់និស្សិតជំនាន់ទី 1កាលពីយប់ថ្ងៃទី 28 ខែ 2 ឆ្នាំ 1979ដែលគេហៅថាធ្វើឲ្យអស់សង្ឃឹមរួចជួយឲ្យមានសង្ឃឹមឡើងវិញថ្ងៃទី 2ខែ 5ឆ្នាំ 1979ម៉ោង 9:00ព្រឹកយាយទៀងចូលទៅកាន់សាលាខេត្តបាត់ដំបង เซิร์ฟสติปสงรอการเฟอร์เปนุลูกเซินดังจีเน่บอกปลายพิซายูนขมายก็เลยเคิงกอดก็เฟอร์กายวิกาปรับยีเตียงท่าลูกส้มจูบเซินยีเตียงก็ดาเจงปีจัวเตยโชกบายจินเจียงจำลูกมวยสันตุลูกเซินดังก็ดามองจูบเอายีเตียงบังโฮตักพเนรลิงระลงรุยซับปรับกอดท่าสมบ้องกมดาเปี้ยเฟอร์กาอซอเวียดก้องกมปงแต่เซิร์ฟปรกมกอัตไตตะแนรตกา រួយហើយក៏គៀយាទៀងវណ្ដាទៅកាន់គំនរអំបិលគាត់កើអំបិលពីលីត្រថងហុចឲ្យយាទៀងហើយខ្សឹបប្រាប់ម្ដងទៀតថាដើម្បីកុំឲ្យយួនវាសង្ស័យសូមបងយកអំបិលនេះទៅផ្ទះវិញខ្ញុំនឹងផោះវាថាបងស្រីខ្ញុំមករកសុំអំបិលនិយាយបានត្រឹមនឹងលោកសឿនដាញ់ក៏សុំលាយាទៀងចេញទៅពេលនោះយាទៀងភ្ញាក់រំភើបម្ដងទៀតព្រោះឃើញប្រជាជនខ្មែរជាច្រើនស្លៀកពាក់ដាច់រយេរយ៉ៃ ឈរបន្តកន្ទុយគ្នាមុខញញឹមចាំទទួលអំបិលពីយួនក៏ល្បិចនេះប្រសើរណាស់មើលចុះប្រជាជនខ្មែរកំពុងតែអស់សង្ឃឹមរងចាំពេលស្លាប់ស្រាប់តែឃើញយួនហាណូយមកជួយប្រជារាស្ត្រខ្មែរកំពុងតែអត់អំបិលស៊ីស្រាប់តែយួនហាណូយយកអំបិលមកចែកឲ្យមូលហេតុនេះប្រជារាស្ត្រខ្មែរដែលខ្វះការពិចារណាមិនបានសិក្សានយោបាយឲ្យច្បាស់លាស់បែរជាទះគូតអកូនយួនហាណូយដែលជាមេឃាតករ នឹងជាចោលឆ្លៀនពីនផ្លន់ទ្របសម្បត្តិនឹងទឹកដីខ្មែរទៅវិញយីទៀងឈរមើលកាយវិការរបស់យួនលួចអំបិលរបស់ខ្មែរហើយកំពុងតែយកមកចែកឲ្យខ្មែរយ៉ាងឈឺចាប់គាត់ក្រវីក្បាលរួចក៏វើត្រឡប់ទៅកាន់កូនខ្ទមនៅក្រោយវត្តរំដួលវិញគាត់តាំងចិត្តនឹងណរឹងពឹងអត់ធ្មត់នាំកូនទាំងពីរនាក់កាប់គាស់ដីដាំដំណាំតាមធម្មតាទោះជាឃើញអ្នកស្រុកប្រអល់ឈូឆរបបួលគ្នាដើរចាក់ចេញចោលស្រុកដោយគេហែកថិន គឺរេឆ្នាំងទៅរកអង្គរក៏ដោយលោកសឺដាញ់ត្រូវយួនចាប់ខ្លួននៅឆ្នាំ 1984 ចាអត្តបទចំណេះដឹងទូទៅដែលលោកអ្នកនាងទើបតែបានស្ដាប់នាពេលនេះសូមស្លេះទៅត្រឹមនេះសិននាថ្ងៃស្អែកនាងខ្ញុំនឹងលើកយកនៅភាគបន្តមកជម្រាបជូនជាបន្តទៀតដូច្នេះសូមអរលោកអ្នកនាងកញ្ញារងចាំស្ដាប់កុំបីខាន វិទ្យុខ្មែរប៉ុស្តិ៍សូមជូនកិច្ចសម្ភារចាសសម្រាប់ចុងបញ្ចប់នៃកម្មវិធីផ្សាយរបស់វិទ្យុខ្មែរប៉ុស្តិ៍នាថ្ងៃនេះវិទ្យុខ្មែរប៉ុស្តិ៍សូមចាក់ផ្សាយឡើងវិញនៅកិច្ចសំណួរដេញដោលស្ដីអំពីឥទ្ធិពលវប្បធម៌បរទេសក្នុងសង្គមខ្មែរ ចាសសម្រាប់កិច្ចសំណួរនេះសួរដេញដោលដល់លោកសុវណ្ណរាធីទៅកាន់លោកខងវិទូដូច្នេះសូមអស់លោកអ្នកនាងកញ្ញាតាមដានស្ដាប់ដោយតទៅបាទជម្រាបសួរប្រិយមិត្តអ្នកស្ដាប់វិទ្យុខ្មែរប៉ុស្តិ៍ទាំងក្នុងនិងក្រៅប្រទេសទាំងអស់ជាទីមេត្រីបាទសម្រាប់នាទីកិច្ចសំណួរដេញដោលនៅថ្ងៃនេះវិទ្យុខ្មែរប៉ុស្តិ៍សូមលើកយកនៅប្រធានបទ
អតិពលវប្បធម៌បរទេសក្នុងសង្គមខ្មែរបាទពីមជ្ឈិទីមេត្រីវាខ្វិនដែលវិភាកតកតងទៅនឹងប្រធានបទរបស់យើងក្នុងថ្ងៃនេះគឺលោកហងវិទូបាទលោកហងវិទូគឺជាអ្នកវិភាកនយោបាយនិងសង្គមជម្រាបសួរលោកវិទូបាទសូមជម្រាបសួរលោកសុវណ្ណទេបាទបាទពីមជ្ឈិទីមេត្រីយើងឃើញថាប្រមាណថ្ងៃនេះប្រជាពលរដ្ឋខ្មែរមិនថានៅទីក្រុងឬជនបទទេគឺនាំគ្នា ចេញពីគេហៅថារៀងខ្លួនដើម្បីទៅធ្វើបុណ្យគេហៅថាទៅបង្សកូលទៅដល់ភ្នូជីដូនជីតាដែលបានចែកឋានទៅហើយនឹងហើយនេះគឺគេហៅថាគឺបុណ្យឆេងមេញរបស់វប្បធម៌ចិនបាទហើយការសរសើរស្រាំបែបនេះដែរត្រូវបានគេមើលឃើញថាហាក់បីដូចជាមានភាពមិនប្រក្រតីខុសពីមុនៗដោយសារតែយើងឃើញថាប្រជាពលរដ្ឋខ្មែរបច្ចុប្បន្នត្រូវបានវប្បធម៌បរទេសនឹងហាក់បីដូចជាយកមកដោតចូលពេញខួរក្បាលហើយអ្វីគឺធ្វើទៅតាមតែឲ្យតែឃើញថាគេធ្វើអ្វីគ
bong, som chumrit su da bong bon pei mat tang on da ni yum sdam bachuk khmai pok tam ria on ram da ni ti krop chi tu tau khom som leuk lang ampi avai tau da hau da vap thoa pa pei ni pi tha vap thoa mien nai tha chi vi chi ka bndoh ma chi ka bndoh nang keu chi ka phchong pdam chi ka phuk hat hai keu chi ka bong rien bndoh dambei ao ka chen chi phol ai muay ba chamnai ja pa pei ni mien nai tha keu chi rueng da lo hai da jeung តែប្រកាន់ខ្ជាប់ឲ្យធ្វើតតគ្នាមកហើយដែលយល់ថារឿងទាំងហ្នឹងគឺជារឿងដែលល្អដូចជាឧទាហរណ៍ថាបុណ្យឆេងមេញមានន័យថាសែនឆេងមេញហ្នឹងមានន័យថាគឺជាការដែលយើងរំលឹកគុណទៅដល់បុព្វបុរសដូនតាយើងគិតថាការដែលយើងដឹងគុណហើយយើងរំលឹកដល់គុណបុព្វបុរសដូនតាហ្នឹងគេហៅថាជារបស់មួយដែលល្អហើយជារឿងមួយដែលយើងគួរតែធ្វើជាទូទៅបើយើងសង្កេតមើលជាលក្ខណៈ កតាសច្ចានុមត្តមានន័យថាជាកតាទូទៅគឺនៅពេលណាដែលប្រទេសមួយពុំមានវប្បធម៌អរិយធម៌ឲ្យបានរឹងមាំទេគឺយើងនឹងទទួលយកនៅវប្បធម៌របស់ប្រទេសហ្នឹងយកមកអនុវត្តក៏ប៉ុន្តែសម្រាប់សង្គមខ្មែរយើងឃើញថាយើងមានទាំងវប្បធម៌មានទាំងប្រពៃណីដែលដូនតាបានបន្សល់ទុកពីជំនាន់សម័យបុរាណហ្នឹងគឺច្រើនមែនទែនដូចជាបុណ្យអំទូក បុណ្យភ្ជុំបិណ្ឌបុណ្យចូលឆ្នាំសាមូជាមានកម្ពុជានិយាយទៅគឺថាច្រើនមែនទែនថាថាវប្បធម៌ប្រពៃណីខ្មែរដែលបានបន្សល់ទុកនឹងច្រើនណាស់ទៅហើយប៉ុន្តែប៉ុណ្ណឹងមិនអស់ចិត្តទេមានឥឡូវនេះមានសម្បីតបុណ្យចូលឆ្នាំមួយនឹងក៏មានបុណ្យចូលឆ្នាំខ្មែរបុណ្យចូលឆ្នាំចិនយួនបុណ្យចូលឆ្នាំសកលមានទាំងបុណ្យណូអែលមានទាំងបុណ្យហាឡូវីនមានទាំងបុណ្យផងសាយចូលមកច្រើនមែនទែនដែលយើងគិតថា វប្បធម៌ទាំងនេះមិនមែនជាវប្បធម៌របស់ខ្មែរទេអញ្ចឹងដែលយើងឃើញថាខ្មែរនាំចូលវប្បធម៌ទាំងនេះមកមានទាំងចំណុចវិជ្ជមាននិងចំណុចអវិជ្ជមានចំណុចវិជ្ជមានគឺនៅត្រង់ថាប្រសិនបើខ្មែរប្របានយល់ច្បាស់ហើយបើចេះឆ្នៃវប្បធម៌ទាំងហ្នឹងឲ្យคลายទៅជាប្រយោជន៍មួយសម្រាប់ជាតិខ្មែរហ្នឹងខ្ញុំយល់ឃើញថាល្អកន្លងមកមិនមែនថាខ្មែរយើងមិនធ្លាប់បានទទួលវប្បធម៌អរិយធម៌ពីប្រទេសខាងក្រៅទេ ហើយគឺថានៅសតវត្សទី3ណាសតវត្សទី5ណាសតវត្សទី7ព្រោះមកដល់សតវត្សទី13តំបន់នេះដែលយើងកសាងសង្គមវត្តនេះយើងសិតតែបានទទួលវប្បធម្មធំធំពីរគឺវប្បធម៌ចិនវប្បធម៌អរិយធម៌ចិនហ្នឹងហើយនឹងវប្បធម៌អរិយធម៌បានវាដូចជាការកសាងសង្គមវត្តហ្នឹងក៏យើងធ្វើដើម្បីឲ្យយើងកសាងអីដើម្បីឧទ្ទិសទៅដល់សាសនាព្រាហ្មណ៍ហើយធ្វើដល់សាសនាព្រាហ្មណ៍ហ្នឹងយើងយកមកពីណាហើយយើងយកមកពីឥណ្ឌាបាទអញ្ចឹង ពិធីផ្សេងៗនេះក៏វាកើតឡើងតាមរយៈអត្តពលនៃសាសនាវប្បធម៌ហ្នឹងឯងក៏ប៉ុន្តែអ្វីដែលជាសំណួរចោលសំខាន់យើងសួរថាសប្ដាហ្នេះថ្ងៃនេះដែរម្សិលមិញថ្ងៃហ្នឹងក៏មានការផ្សេងព្រេនតើតើមានផលប្រយោជន៍អីសម្រាប់ខ្មែរខ្លះខ្ញុំយល់ថាបើមានផលប្រយោជន៍ហ្នឹងវាបានត្រឹមតែធ្វើឲ្យខ្មែរហ្នឹងគឺចូលតម្រាប់តាមចិនមានន័យថាបើសិនរុស៊ីមានបារីទៅយើងចេះនឹករលឹកដល់ដូនតាអីទៅក៏ប៉ុន្តែអ្វីដែលជាការខាតនឹងខាតយើងខាតបីចំណុច
ខាងទី1មានន័យថាយើងបាននាំចូលនៅវប្បធម៌វប្បីនេះបកគេហ្នឹងយោចូលមកយូទៅបើសិនជាគេល្អជាខ្លួនហើយយើងមកបាត់នៅការបន្ថយរបស់បំបាត់នៅវប្បធម៌ខ្លួនហ្នឹងវានឹងធ្វើឲ្យវប្បធម៌ជាតិសាសន៍ហ្នឹងជាតិសាសន៍យើងហ្នឹងចុះខ្សោយហើយវប្បធម៌គេហ្នឹងនឹងឡើងខ្ពស់ជាងយើងចំណុចទី2នៅពេលដែលយើងយោមកអនុវត្តនៅគ្មានការយល់ដឹងទេវានឹងមិនកើតជាផលប្រយោជន៍អ្វីសម្រាប់ជាតិសាសន៍យើងទេហើយចំណុចទី3ហ្នឹង នៅថ្ងៃអនាគតវប្បធម៌ទាំងនេះនឹងក្រោកដណ្ដប់ទាំងស្រុងទៅលើវប្បធម៌ខ្មែរប្រសិនបើខ្មែរនឹងមិនមានវិធានការទប់ស្កាត់ទៅបានត្រឹមត្រូវហើយយើងឃើញកន្លងមកដូចជាការរំលងសាយនេះគឺវាคล้ายកើតជាវិបត្តិមួយមានន័យថាតាមពិតទៅទីទីនេះក្តីស្រឡាញ់ហ្នឹងគឺជាទីមួយដែលគេប្រកបធ្វើឡើងដើម្បីឲ្យមនុស្សហ្នឹងចេះស្រឡាញ់គ្នាដូចជាទៅយើងចេះដឹងគុណឪពុកម្តាយ ดังคนเนี่ยเป็นคนอนาคตเชียบาลเนี่ยได้กอดสอบสื่อเลยตอนนั้นยังใจจะได้ตอนนั้นต้องเสียด้วยจังหวะก็มันได้ตัดไปยังเทวดาจะคว้ากายยุลไปเต้าที่การโคลส่วนปลาหน่อยคืนนี้นะเป็นเดาเนี่ยคลาดเป็นไตปัวโคลยานาคตนะโคลจ่าเรียนโซดโคลจางเยี่ยนเราตอนนั้นเนี่ยคลาดก็จูจัดเราตอนสำหรับล้วนในซาแต่ทางตอนนั้นมันจะตัวเราเต้ามาเนี่ยคลาดที่ก็การจะจมือเอ็ดนะคือเจริญมวยไทยเบียร์คลายก็จะจีบบัตรสังคมปัญหามวยเราตอน មានការកាត់កោចចោលឯកសារទៅគួនគួនគួនខើជាមួយគេនេះវាការទៅជាបញ្ហាមួយច្រើនមែនទែនដែលនឹងធ្វើឲ្យខ្មែរយើងនឹងមានបញ្ហាទៅដល់ស្រ័យដោយសារតែការអនុវត្តនិងការប្រតិបត្តិដែលគ្មានការយល់បានច្បាស់លាស់ហ្នឹងហើយវិធីឆេងមេញនឹងក៏ដូចគ្នាយើងសួរថាឆេងមេញតាឆេងតាមេញនឹងយើងដែរស្គាល់ថាមានខ្ញុំនិយាយតាមត្រង់ទៅខ្ញុំបានធ្វើការសង្កេតសួរទៅលើឆេងមេញហ្នឹងតើមានលក្ខណៈយ៉ាងម៉េច បាទជាដប់អ្នកនឹងអ្នកឆ្លើយបានមានដំណាក់ទៅពីនេះហើយអញ្ចឹងតែប៉ែតសំពេរយនៃអ្នកប្រកបធ្វើពិធីឆេងបីនឹងគាត់អត់យល់ថាការធ្វើឆេងបីនឹងវាមានប្រវត្តិដើមតោមកវាយ៉ាងម៉េចយ៉ាងម៉េចទេគឺគាត់ធ្វើតាមតាមគ្នាហ្នឹងហើយដែលជាគ្រោះថ្នាក់សម្រាប់ជាតិយើងបាទលោកវិទូកត្តាអ្វីដែលជំរុញឲ្យប្រជាប្រកខ្មែរនឹងមើលទៅដូចជាឆាប់ចម្លងយកប្រពៃណីវប្បធម៌បរទេសនឹងមករົບអនុវត្តតាមទៅតាមអ្វីដែល
ទៅមកគុនកតាទី1គឺតេតងទៅនឹងកតាខ្សែភីនៃពូជសាស្ត្រមកកតាខ្សែភីនៃពូជសាស្ត្រនេះដូចជាខ្ញុំឧទាហរណ៍ថាពួកយួនបានរស់នៅក្នុងប្រទេសខ្មែរអញ្ចឹងទៅគេក៏បានសបផ្សាយវប្បធម៌គេណារីធម៌របស់គេមហូបអាហាររបស់គេរបៀបស្លៀកស្លៀកពាក់របស់គេណាចរិតរបៀបរបស់គេហ្នឹងគឺគេយកមកចម្លងដោយសារតែគេជ្រៀតចូលមកនៅប្រទេសយើង ไอ้พวกจันพวกไอ้นี่เกี่ยวซอดก็เกมาดาประเทศขมายคือเกมรู้ในมวยขมายเกมยืมซอดตายอ่าวัฒนธรรมอ่าวัฒนีบอกเกนั้นเกมมันดามันดารอทั้งไงรอแค่รอชั่งน้ำอ่าขมายยังหนึ่งจับดามตัวสกอร์ละบาจำนวนที่ปีมากกว่าปีขมายยังหนึ่งมันบานศึกษาบานจะบานลอยบานสิจิมเร็วแต่ตรงกันนั้นวัฒนธรรมอะไรทอบักคนไหนเดี๋ยวเรียนทราบหาย มีในทางเยอะตามประตูวัดพระธาตุวัดเยอะเนื้อทางเป็นละอ้อซึ่งกระทำอัดจอดทหารก็เป็นได้โดยสารยังมันจุลยังมันที่ห้องแต่บนชมบันจอดทำเป็นบนชมบันอยากไปดับตามทั้งไงนี่คือจีกรรมวิธีมวยจีบไปนี่มวยแต่ละอ้อเหมือนเต็มสำหรับบ่งชี้ประวัติขมายยังมันจำไม่ติดสารกระบาดติดสารกระบาดชายแสนเชิงเมงแสนพนวยเตี้ยเมในทางกรณ์แต่ยังจุลอ่ะปี จะหาทางการจูดจัดหรือมันก็การบอกใบบันก็เป็นอัตโนมัติครบนั่นดับปีการดังคนนะแต่ต้นตาเยื่อมกรรมนั้นทำไมยังนึกระลึกตลอดต้นตาเยื่อทำไมยังจะสำแดงการอยู่กับตาบิตรีจมูกเนี่ยเป็นคนทำไมยังบ้านบางฮันเนื้อสมปองอภิษฎจมูกขึ้นยืดจะตามหลังหลานนี่คือสถิติจำนวนรอบ่อยยังแต่ยังมีสามไหมก็เป็นได้การนั้นยังเหมือนเยอะยังจังหวัดไทยมาเปลี่ยนอายุเติบเป็นหนึ่งคล้ายกับที่เราบอกยังในผมตั้งส่วน จำนวนที่ใบคือจิการการล้างเราเรียนเกี่ยวกับทางอันตรายบาปทอมมีในทางคือจิการการล้างเราเรียนตามไม่โจมในทางรูมซอมแดงบาปทอมขมายหนึ่งบาปทอมบาดเองเรารูมันโจขึ้นเนี่ยแล้วไปได้การรูมันโจขึ้นเนี่ยตะเกียงการโยนบาปล้อเวียนหนึ่งถอยออยบาปทอมบาเกแต่เกี่ยวกับปงแต่คลังตามว่าตัวยังได้ทางมาพอจังเกี่ยวกับแต่ถม เกี่ยวกับจะมีบางทอรุงเรืองคลังเกี่ยงขมายจังหวัดชนจีเกจุบายลกเมาขมายใช่ไหมนะท้ามาพทอขมายทางไหนนำมวยนึงเคลียร์ดอกบาส
hơi trong một chóp và thọ một cái nâng ghi lúc bập thọ máy hay bập thọ máy nâng bắt bóng đầu giá tạo nó mặt thì chỉ được mùi đá là dường cụ tại miền ca trong một giáp hay trong nội tiết buồn trong nội tiết buồn nâng cứ mùi là hai đại khám ai dường tụ tùa dục nâng bập thọ để thọ bập bỏ tế nâng đòi quát miền ca vô khơi tha bập thọ bỏ tế tế nâng ai thôi quát lo chứng muốn mình này thà này khá quạt càng chừng cập bông càng chừng thu quạt sàn bền quạt sàn này chẳng quạt vô khơi thà là ngay thôi ở chỉ phía bỏ quạt nên mình tiếp đồng đường chừng môn là quạt mình sẽ đầy sọc chừng môn đào này khá tới quạt mình đang hòm chỉ gì mà đồ suy vọng mình này thà quạt là chạm mở bền chậm nang quạt là chậm nai chào chào nó không cả sàn bền nóng đó để chừng khơi sao phải thà này khá sàn bền nóng đó nó ở rồi rồi là nó tính cả ba chú tình mòn khoai tình thoại chờ nôm chùm này sắp bạp giang rộp tới rộp bọn là cái miền này và thế chỉ một phiếu bỏ quát có mình miền ca đi chùm ra này cầm môn này việc khó phí bất tế mà chùm luôn đôi giờ mà tự hỏi là xa rõt âm rịch bất tế Australia, Canada xua thật là cái sàn trên mây này bất tế xua thật chân hay năng vụ âm rịch ta mùi nam miền diễn nhưng khơi thân nâu tại âm rịch nó miền diễn nè âm rịch nó cứ thắc cái miền cầm bù nó khoai chìm hai được thay khoai chìm hàm lại được trộm lộn thắc cái sàn trên mây này kia sai đấy, chẳng mà bị dừng khóa ca vô đằng khóa ca bị chà na bàn sọc chìm chối bàn chỉ dừng kịch hạ ca sai này nó như là ai thôi ơi, mà giờ nó biến ca thì chìm ra thì cái đường mà đường này chúng ta, nó cứ chỉ đào tôn pháp giáo thì cái gì chẳng á, nói với anh những cái ta chán chán xin trên thì đã bị chà tập bồi thôi ơi, mà giờ nó cố rút nó chưa hay mà giáng tiết, cái ta lại tầm khăn một chút được chăm chọn gì cứ ca khóa ca sau bài vô bàn thì chìm đầu nó ơi, hay nam uy mê được nhóm tầm bật tới nó phải được quạt chôn là nắng á quạt à cua na tại bật chôn rồi chiều vào nắng ở miền ca vô tấn miền ca dương mình ba trăm tục ca thì dương còn tại thôi ca sắp sai và thọ bây giờ là miền ca đi chùm ra ơn ở miền ca còn thôi hay đừng vô đang ngày bàn thì chùm ra tới chùm sai mấy đường ngon tầm món cứ quạt tới tập bật chôn là đừng nắng quạt tới tập bật chôn lại bàn vô chứ ba nó phải được vào rót bật chôn chứ ba nào và thọ bây giờ là hơi thì mình có vào thọ nhưng là o chiến chắn bất chấp rót quát nâng nghĩa máu có rút bắp bắp thò giờ ngày ban trà chẳng muốn này à bắp thò bắp kê nâng viên nâng rồi lột được sau ấy tao đại này nhá chẳng vì chuyện tôi tì bom về đằng nón đây để không ca bắp chồi nữa nhưng mình lên trên ta bắp đào rồi kê thâu ấy tam chắc thành mình miền ca bắp chồi đào bất chấp rót chẳng bất chấp rót nâng miền ca chồi trở lắm à chấm nói gì mỗi cứ chỉ tầm độ khai trào mỗi là bom về đằng nón này ba lúc ấy tôi bà bất chấp rót khăm ai nâng lột bạn cắt sạch chim chỉ mui chân rư cái này khá nó còn chỉ mui yun nhưng vì chỉ bật bay này nước bên nào đó thằng ngày đó khai trời tài tự sàn phân lô nhưng tự bờ nhưng lại được tiền cọt lại là ham đôi thà áp hiện hiện chẳng tới vì thưa vừa ao bật nơi cả group bộ chi nơi bay nơi đồ ta bỏ quật nhưng mà miền cả lực lang thà thường chẳng hạn bây đôi chi bẩm bật sật cọt vậy nô thật ta lúc tu miền ở vậy trong một trại bạn bà con tam phất anh ấy cứ còn tại dương mơ khơi mà trống mà dương mà thì họ thả mà dương thưa bạn đi bị cho cả bật sật bên tay số nhiều tiệm đại thai dương mình nên bật sật để đôi nâu à mà đây đôi nâu bật tay mà chúng muốn có cái ba sật ao mà chỉ chôn chân mà chỉ chôn chuôn đại thần nào mà đấy chẳng có tha có fan chain main có fan cái ba tật sang cái bà chai tụi ấy cứ sai chặt chặt qua thế mình nên là ham quan qua thế còn mình đang xua tham chiêu cho nằm đấy thưa tam chân nữa còn lại cứ kiểu thưa thế để xa thì cái vốn làm pi vào thò cái nó bị sập lo há và thò cái nó bị lo hơi đôi chân mình chạm bạc nhờ con ông ca tự tua vô nó vào thò bỏ thế như thế chẳng nó về thì cái vốn là năng hái cứ cái mình thưa hay nè thưa chân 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 này chúng ta chân chân vô này nó cái ai thưa mình tay ở làm đấy thưa cho mùi nếu rủ xí vào kia mình ham khoát nếu Canada nếu Australia kia mình ban ham khoát thế còn mình thấy kia mình thôi chỉ mùi miền tây khác cứ phụ ẩm rich phụ ấy mà chúng nuôi nó tham đằng tiền phụ chân nó ai mà cho sát na kri có rộp sát na kri hay có rộp thì bọn Noel đầu tiên chắc mình hay thầm ấy như này tha còn mà chia dương một việc thì mình đang bật thế kế cứ bật thế kế miền ca cho đằng tiền đời xa tại bờ tây kế cứ cái tăng luôn cái thai chỉ mà chặt té cứ chỉ mà chặt sọc chẳng nẹt đái đó mà luôn nào sọc kế cứ tha kế nằm chưa diêm và ở tập bồ bờ kế nằm tiên nẹt đái mà luôn nằm sọc nằm ao chứa tại ta bảo thoa bờ tây ní bờ kế bình mình mẹ nào anh nhẹ mau bị cao sọc mà
nông sọc chân hết pin mà chắc sọc nó ở thì chưa tam nhẹ song tên nhẹ phơi đầm na mà nấu có thể không ai à chúng ta trong những mối bao nhiêu tháng bia mau bây giờ sau ấy giờ mình miền ca rồi đang là ban bán lo sau này rồi là ban bán lo pi chấm treo này bảo thọ bạc luôn nắng ban chỉ thôi giờ miền tây hà miền này ta ao ấy cái bỏ thế thằng mà ai tiền những ban đại dương chỉ mà chắc sọc chỉ mà chả về gì nữa mình ta sọc cái ở chân thế cái tiền nhẹ đại mau nó mà trôi được hàng thì mình anh cứ chỉ chúng nó không nhiều nhưng chẳng bao nhiêu bây giờ đang hay đồng tiền ta bia mau pi bia khoa ca rồi đang bạn bạn lúc tu ở mua tiết trong là chấm rìa xua tha bà bắp thò bò tê mùi na để hầu cho móc mai yên tai để yộc móc ăn vọn chừng thà ta thằng ngày khám mục pha pa po lì bắp thò bò tê nơi không sủng cung khăm ai nâng nâng tay chỉ giang nào đấy lúc tu bà chấm nói chỉ muối pha pa po nâng chấm nói chỉ muối cứ nói tròn tha khăm ai nâng mình bàn sắc xa quay cho lời chỉ chấm đầu nơi bắp thò và bắp thò này nhỉ miền này tham ái miền này tha นับไปแต่กวาดปรบเธอพิธีบอกเก๋กวาดนั่งเหมือนบานสมัยจนบางสิ่งเราจะต้องมาพทอครูนายนี่ประชันจะกรมเมียนเราบอกเก๋โจม้ากวาดนั่งอ่านมีไปศึกษาสมัยจนที่บอกทอบอกครูนายในบ้านบ้านล้วนให้ทีปีอยู่ๆถ้ากวาดนั่งจนท่าบ้าปะทอบอกเก๋นั่งที่ว่าปะทอบอกครูนายนี่มาที่ห้องตะบันโจชนำจันบนโนแอร์วันไหนเนี่ยมันจะบอกยังกระทาที่ว่าปะทอบอกอ่อนเตะ ปัญไทยดอกเป็ดกลายกรรมอธิบดีเป็นรบเถื่อนนะโดยเฉพาะตรงไทยอยู่ๆเต้ในยุคนั้นก็ท่าบาปทอบาปวัดเต้นั่งเชี่ยวบาปทอบาเยอะจังหวะจำนวนจองนี้ให้ได้ทัวร์ไอ้ลูกบัดบังบาปทอบาเยอะจำนวนที่ใบบาปทอบาได้เวียมันหล่อเวียนังเชี่ยตะปูตะดอกาโยกเข้าบาเยอะมือเชี่ยโดยเฉพาะท่านเรื่องบนโนเอลบาเรื่องบนสงสัยนี่เคยเนี่ยยังโยมาปลาเขาตื่นดาว ยังอ่อนโยนยังมาเยี่ยตัวเล็บบางครูนตาในที่นี้เราต้องมีจมูกเอ็ดเป็นไตปูหันเราต้องมีการกัดกาเจ้าที่ปกติอย่างนี้ครับไอ้เนื้อคลาดจอบเตะนะไอ้สารเดือดนี่เชื่อจีเรื่องมวยตาอย่างอายุมันเธอจีเอ็ดที่ห้องบ้านไอ้พอปากปอมในที่นั้นคือหนึ่งเธอเอาไอ้ศาสนาหรือมือกับบับพอมาเกินนั้นวีลุกศาสนาอย่างนั้นเอาไอ้ศาสนาอย่างนั้นตุนสาวจุดชมอันเดอร์ลางปีนบงจังเดียมันเข้าคนเดียวมาได้เป็นไง ยังจะจำเลยใครคือนับไปนานเลยยังเหมือนจนลำปีกรึในบางปะทอบอกคนไหนได้รอโพพังได้ยังเคยอยากขมายังคือเจียประเทศเดิมเป็นบางปะทอได้ทอเรื่องมอมให้ยาโพพังยังเป็นสาวไปสับไงก็เป็นเหมือนตอนบัดบังกันได้ปัจจัยไว้แต่บัดบังผมพอดคือบัดบังทนทีเหมือนนุ๊กนกนกกาเจ็ดดังแต่ตรงนั้นสลับปะบัดปะทอไปนี้นั่งคว้าเนื้อเรียนโซแต่บางทีอยู่เราแต่ตรงไปหานั้น เติบยังนั่งเหมือนโจชบ้าอัมพีกะลิกะเละหรือมวยก็ใบบานในแบบทองมาเยอะยังใบจะชี้โยกอาแบบทองนั่งโยมาทัวร์ชี้บอกลุ้นฉะนั้นมีทีแต่ตรงนั้นดักนอมได้ดูพยองมันจะมีอยู่ในใบเหมือนจังนับไปได้ละเนื้อดักนอมนั่งก็ถอยคว้าจังไปเจอบรอดควัดนั่งโยธาเอาไว้ไว้แต่จีกาเวอร์ กลองเมาด้วยจีการนอมโจนเอาบ่าวทอปากเกนั่งวิจิตรเดชตรำเต้าตับเป็นวิจิตรเดชเข้าวิจิตรเดชมันล้อมันได้ก็โจนสักการนอมโจนั่งวิจิตรเดชตรำเต้าให้เนี่ยเพื่อนเดียงโจโยธานั่งวิจิตรเดชตรำเต้าโดยเฉพาะยังเต้าแต่เลือกกรรมการยังเต้าแต่เถื่อเหมือนตอนยังเต้าแต่ใจใจอยู่เต้าบ่าวทอนี่เบียนหนึ่งสายพีริเรียวดาวเหมือนเต็มเต้าไปคลาสตะบอลนะยังเต้าแต่สะตะจันนะสะตะยุนนะเกี่ยชีเชียวมันโครงการ กบกรงเศรษฐกิจยังบานเฮยนะกบกรงนโยบายยังบานเฮยคือกบกรงสบายท้ายแล้วก็มากบกรงทางภายในบัพปะทอเดือดยังเดือดเรื่องบัพปะทอยังจะตรงต่อจัดกำหนดบ่าคือกบกรงเศรษฐกิจยังไงแต่กบกรงเรียนการยังบานบานได้นอกไปแล้วบางครั้งจะเกี่ยวอาจมากบกรงบัพปะทอไปนี้ยังบานเตี้ยมีในท้าแต่ตรงปัญหานั้นคือเกี่ยวอาจกบกรงจัดบ่อยเยอะมากที่ทำในจัดกำหนดจุดเดียวเยอะมากที่ จังเกย์กรุงกลางขณะเรียนการให้เกย์กรุงกลางขณะจิตวิญญาณมาเยี่ยมเยี่ยมจังยังสู้ท่าตาอนาคตขมายแนวตรงไหนนะยังเป็นคนโตวิลลาสไอสกาในเกมมัดเฟอร์นี่อันนั้นมีในแต่ไม่มีในแต่เกย์กระโปรงสุดเกย์ยังมาได้ปัญหาแล้วบอกเกย์โยอาบับทอได้ทอนั่งหมกกระโปรงอย่างเดียวยังสู้ท่าขมายยังสาวได้หายจังมาในทางขมายแต่ว่าจะเรียนการโยดังสวรรค์โยดังตีสหายปิจารณาเบอร์ขลุ่นไอท่าตาการตัวบับทอบัดเจ็บโจมอนี่ มีหนังทัวร์จำนวนอย่างไรคลาดดอปฏิคมัยกระเอาแต่อมปีทัวร์ไอ้บับทอบเกนั้งเมื่อที่จำนวนลูกบับทอไอ้ในจงกระเอาทอไอ้ในรุ่นเรียนเฮา
đòi cũng đang xuống mà. Bà, lúc vị tu thật ta, dương nửa miên vị thi xa, đầm mấy tục sát cũng ai, bà bà thọ bò là tên nâng hô chô đai cũng hốc, môn nâng hô chô có trời tạch lòng cát ca bì chà rà nà sân, đầm mấy tự tùa dốc, rồi có chợ bạch bà chô khá nế tới, ai chanh chè vầy mua đài là o, hay nâng, đầm mấy dốc mô, anh vô được coi group ở shop từ tam máy bảy cắt bảy bàn lên chẳng á. Bà số một con chị tu tới tôi dừng đang ngay thả cả group mà sắt mà nó đang chơi đường tầm khăn á thì cả group từ lơ từ mà nó đang luyện miền cả group từ lơ sắt không cả chấm nửa sát na bị chia tập tay nửa bọc nửa bài sẽ được cái chúng cũng chấm ba bên những sắt tại chỉ cả group sắt mà nó hay chẳng riêng mình ban khám ham khoa đây mà nói บ่ได้เตะในเรื่องใดขมายนั้นปรบไปในวัฒนธรรมเกษตรให้กรมบ้านห้ามขมายนั้นมันเอาโจลกระโดดวัฒนธรรมก็ได้มีในทางกรมเชียร์ตามวัฒนธรรมเหล่านั้นคือบ้านใจอย่างฉบับของปีศึกเลยเพียบนำการกระโดดมีจำนวนศาสนาอยู่ตามกรมนั้นไว้ได้สำคัญคือเชียร์ตำนานสายจำนวนที่มวยคือมุ่นแต่นอมโจลวัฒนธรรมไอ้มวยมาอ่านวัฒน์นั้นขมายกูนะแต่ศึกษาสมัยยุลองปีวัฒนธรรมนั้น ถ้าว่าปทอนั้นมันมีลักษณะอย่างไม่เจียงเฟอร์เตอร์แบบเงินเงินกับหมกเงินจนลำปีปทอนในปัจจุบันวะเวียนทัวร์เยอะนั้นยุลข้อของปีกาปัจจุบันนั้นที่ปีเยื่อทศวรรษยุลลำปีปทอนขมาเยื่อถ้าตาขมาเยื่อนั้นมีในคลาดโดยที่ฮอร์ดังเชยเมย์นั้นตาเวียเวียเชยเมย์นั้นแบบเพียวๆนั้นบนประชุมบันนะบนพิศาโบจีบนมีกบโบจีนั้นตาเวียรอเยื่อเยอะนั้นมวยก้อนมันรอมันรอเยื่อเดียวจังนะ การทดสอบยนต์ลำปีบัตรทองเป็นขมายยังสั้นในบ้านเราแต่สั้นจะรอเยอะไม่ใช่ทราบว่าเยอะคือเจออาการมันท้อยถึงมือกับมันอัดเฟอร์แต่บางพวกบางยังรอยังมีในเตาตะโยไปเกลี่ยตัวที่ฮอตฮะยังมีนปิดยังมีนปิดยังคงตายใหญ่บางยังยังตั้งฮะปิดคงตายใหญ่จังมาสั้นยังมีนตะโบงไอ้ได้ทำลายมันสมาร์ยังมันกูยังมันกูเยอะยังน่าจะเรื่องโยปิดตัวบางยังจะปิดจะหายสักไงเนี่ยขมายมันเยอะ ขมายกระทำบอกคุณนายเด็กกันนั่งจะต้องครูให้บอกเกินจะต้องปิดจังไอ้บางทีแต่ครั้งมันโยจะต้องด่านึงปิดแต่เป็นคนกลางได้ไปที่สว่างต้องครูให้บังต้องทมอะไรแบบนี้จึงจะมันมวยจำนวนที่ใบหมายจำนวนที่ใบคือจะต้องสลายคือประสันบาวัตถอะไรทอนนั่งไปหล่อไปนี่นั่งตีหอนะเชื่อมเองหล่อยังอายโยเวียมอสายซ้อมคนนี้ประโจนี้จะมวยนั่งขมายนั่ง บาทมาพอขมายนั้นปัจจัยโยเวียมอโจคณีสมาเราในการนี้ดำไปเจนโดยเจียไว้มวยจะมีพอไปจ่ายโดยที่หอทายยังนอมโจลวันยังนอมโจลบัลลังก์ไทยเดย์จะดาวมีในทางบนต่างๆนั้นประชันยังโยเวียมอ่านอวบในตรมเต้าเจ้าสำหรับสมรู้และยังชนะอีเดียโดยที่ในบนต่างๆนั้นยังกูในบนในเรื่องนั้นยังกูแต่ นักติงกาอะไรพวกมาได้ติงกัดกระโดดพวกมาได้นะสมเปียกอดสวยกว่าสบายจัดนะยังจะช่วยดอกมากรีจนดีกาไว้ได้เชื่อประชาชนสังคมในแต่ตำแหน่งจะได้จะไหลนั้นยังสู้ตลอดให้ล้อมันจะยังจะโยมาชนะดังใบอากาศจะไปย้อนสำหรับเชื่อไปเยอะให้จุ่มน้อยปีบวนนั่งรถอาบานนั่งกูแต่เมื่อปุ่งเรียนนานอนบรรจุเราไปเชื่อประวัติปีแบบทองคืออะไร ก็มันได้แน่นอนว่าเองเราแจ้งได้ก็เจอก็เจอจุลนั่งได้บริจกรมันจุลก็ได้แจ้งได้ก็กอดควานแล้วเป็นแต่กอดมันควานไม่ได้กอดมันบานสักตาบางทีมันเราจะต้องนั่งไปนี่แบบทอคือไหนเนี่ยบริษัทเกี่ยวกับจุลคือกอดต่างเป็นการควายควานอะไรอย่างมันเดียวแต่เราไปได้ไทยเราจะรอดำเนินไปแต่เช่นในนั้นก็เกมมันควานเราขนมกาแต่เอายังบริโภคได้ก็มันได้เกี่ยวกับจุลจิตุตาวมุ้ยนั่นไปจุลลำปีแบบทอได้ทอเกี่ยนั่นไปจุลหาย บอกให้หล่อไปเจอบรอดก็นั่งกัดมันทอยบานในตรงไหนอันนี้คือจะทำอะไรให้จำนวนมือที่ได้จะจำนวนจังคอยนั้นอยู่กับจนยืนกับดาวอยู่กับจ้ากับดาวมันเติร์ลเลอร์นั่งปั๊บปะทัวบ่บ่อเลยได้ละปั๊บปะทัวตรงนี้การนายยืนโยมาดักนองขลุ่นโยมาปรบตัวเทวรอดไงรอดกายรอดน้ำเบียนนั่งเทวเอาไว้อัดปูบ่บ่อเลยนั่งโยมาจืดเจริญแดงโยบายแดงเศรษฐกิจสังคมปั๊บปะทัวนั้น ดอกเบี้ยจงกระจายจงมันจับเพียบจีขมายอากาศยินจีขมายวีนังกระบัดบ้องมันเต็มดองเต็มดองเชียนเตอร์โรกาหลุดนังกาสามโซนในบ่อฟอกขมายบ้าที่จีจำนวนมวยได้ยังกูแต่เกิดปีจานาลังมันบ้า
លោកវិទូសំណួរចុងក្រោយថាតើអ្នកណាដែលមានទួលនីតិក្នុងការទប់ស្កាត់លំហូរចូលដោយកំហុកនៃវប្បធម៌ប្រពៃណីបរទេសហ្នឹងបាទបាទទីមួយគឺខ្លួនយើងផ្ទាល់តែម្ដងគឺដូចខ្ញុំបានលើកឡើងថាយើងត្រូវសិក្សាស្វែងយល់ឲ្យបានច្បាស់លាស់ពីវប្បធម៌បរទេសនិងវប្បធម៌ខ្លួនឯងហ្នឹងឲ្យមានលក្ខណៈស៊ីជម្រៅបាទទី2គឺរដ្ឋាភិបាលអាណាព្យាបាលហ្នឹង គឺគាត់ត្រូវតែស្វែងយល់ឲ្យបានច្បាស់លាស់ហើយគាត់ត្រូវតែផ្សព្វផ្សាយពន្យល់ដល់អ្នកដទៃដើម្បីឲ្យបានយល់បានស្ដាប់បានយល់ហើយដើម្បីឈានទៅដល់ការយើងកាត់បន្ថយឬមួយក៏ចេះខ្សែសងវប្បធម៌របស់គេហ្នឹងមកប្រើប្រាស់ឲ្យមានប្រយោជន៍ហើយចំណុចទី3អ្នកដែលធ្វើការទស្សនកិច្ចហ្នឹងអ្នកសារហ្នឹងគឺយើងត្រូវព្យាយាមផ្សព្វផ្សាយលើកតម្កើងវប្បធម៌របស់យើង បាទនៅពេលយើងព្យាយាមផ្សព្វផ្សាយវប្បធម៌របស់យើងឲ្យមានការចម្រើនទៅថាមិនត្រូវអ្នកដែលមិននៅក្នុងប្រទេសយើងគឺឃើញល្អគេនឹងអាចយល់តាមយើងហើយយើងក៏អាចមានឱកាសក្នុងការផ្សព្វផ្សាយវប្បធម៌សាសនាប្រពៃណីយើងមានរបស់យើងទៅដល់គេវិញហើយគឺជារឿងមួយដែលអាត្មាធម៌ខ្ញុំគាត់ថាខ្លួនយើងអាណាព្យាបាលថ្នាក់ដឹកនាំជាពិសេសគឺព្រះសង្ឃដែលជាស្ថាប័នខាងសាសនាហ្នឹង គួរតែបញ្ចូលជាបរិបទហ្នឹងគឺមានន័យថាបើយើងនិយាយថាស្ដាប់ធម៌តាបាទៅទៅបញ្ញវប្បធម៌ហ្នឹងគឺព្រះសង្ឃមានតួនាទីសំខាន់ជាងគេបាទតែបន្តមកទៀតគឺពួករាជធម្មតាដូចជាយើងហ្នឹងដូចជាអាណាព្យាបាលថ្នាក់ដឹកនាំបាទហើយមួយទៀតគឺក្រសួងវប្បធម៌និងវិចិត្រសិល្បៈតែម្ដងដែលជាអ្នកដែលមានតួនាទីសំខាន់បំផុតក្នុងការផ្សព្វផ្សាយវប្បធម៌អរិយធម៌ខ្មែរហ្នឹងដើម្បីឲ្យខ្មែរហ្នឹងបានយល់សិនកុំទាន់រត់
បាទបាទព្រមមានអ្នកស្ដាប់វិទ្យុខ្មែរប៉ុស្តិ៍ជាទីមេត្រីនីតិកិច្ចចំនួនដែលដល់ថ្ងៃនេះក្រោមប្រធានបទឥទ្ធិពលវប្បធម៌បរទេសក្នុងសង្គមខ្មែរដែលវិភាគដោយលោកហងវិទូបាទឃើញថាមកដល់ទីចុងបញ្ចប់ហើយខ្ញុំបាទក៏សូមថ្លែងអំណរគុណដល់ការតាមដានស្ដាប់របស់ប្រិមិត្តនិងអរគុណផងដែរទៅដល់វាគ្មិនរបស់យើងលោកហងវិទូអរគុណជម្រាបលាលោកវិទូបាទ Mm-hmm.
ไอ้กรีอ่อนนี้ใน
mày ông có không ba nóm khi cô tay con quán trong sấy châu cây trong đóng lo ស្ដាប់វិទ្យុខ្មែរប៉ុស្តិ៍ជាទីគោរពរាប់អានកម្មវិធីខ្សែរយៈពេល 1 ម៉ោងបានមកដល់ទីបញ្ចប់ហើយនាងខ្ញុំជេមីមីនិងសហការីនៃវិទ្យុខ្មែរប៉ុស្តិ៍សូមប្រសិទ្ធពរជ័យសិរីមង្គលជូនដល់ប្រិយមិត្តអ្នកស្ដាប់ឲ្យជួបតែសំណាងល្អសុខភាពបបោប្រសើរនិងជោគជ័យនៅរាល់គ្រប់ភារកិច្ចការងារសូមអរគុណ